មីអេមកលើលទ្ធផលថ្ងៃនេះម៉ោង7ចិត្តអូហូហៅឡូមេមេថ្ងៃនេះយើងមកលេងដងវត្តបងប្អូន ទឹមតែថ្មឡើងមិញបងប្អូននេះអស់ថ្មទឹមតែម៉ោង5កន្លះទឹមតែឡាយឲ្យបងប្អូនមើលនេះវត្តមកកន្លែងនេះអត់បានទេបងប្អូនអើយត្រីស៊ីដែរតែវត្តអត់បានមើលអត់តាន់ត្រីវាស៊ីរៀងកម្លាំងដែរត្រីនេះអានេះកន្លែងគេបងប្អូនត្រីស៊ីល្អហ៎ទឹមសួចយកត្រីឡាប់យ៉ាពួកកន្លែងនេះសម្បូរត្រីឡាប់យ៉ាច្រើនបងប្អូនឥឡូវមួយខ្សែនេះវាចូលស៊ីលឿនដែរខ្ញុំទៅវត្តទឿនបងប្អូន កុំមកត្រីចាប់កតុយបងប្អូនចាប់កតុយវាកម្លាំងព្រោះស្អីវាចាប់នឹងកតុយបងប្អូនចាប់កតុយនេះបងប្អូនអានេះប្រភេទនេះស្តៀងត្រីព្រួលបងប្អូនស្តៀងត្រីព្រួលតែវាមិនមែនត្រីព្រួលទេបងប្អូនដឹងហៅត្រីស្អីដែរត្រីនេះសកាទុយទុយវាស្តៀងត្រីព្រួលទេបងប្អូនតែសកាវាតូចអានេះត្រីចិនណាបងប្អូនឥឡូវពុកលុះមករៀងកម្លាំងបងប្អូនតែដងខ្ញុំរឹងដៃខ្ញុំទាញយកហើយបងប្អូនចាំមើលខ្ញុំលើកឲ្យបងប្អូនមើលថាបងប្អូនថាស្គាល់ត្រីនេះជួយ comment ម្នាក់មួយផងនេះបងប្អូនសកាវាទូចទូចបងប្អូនស្តៀងមើលទៅដូចត្រីប្រាបន្តិចត្រីព្រួលបន្តិចបងប្អូននេះបងប្អូនចាប់គូតបងប្អូនអូនេះបងប្អូនចាំខ្ញុំលើកមើលបងប្អូនបងប្អូនសកាតូចនេះបងប្អូនដូចត្រីចិនអត់ខ្វល់ដាក់ចូលក្នុងកត្រកសិនណាសំខាន់នេះបងប្អូនចូលមួយខ្សែទៀតអានេះមេឃចាប់ដើមលងតិចតិចបងប្អូនប្រហែលជាចូលម៉ោង6កន្លះបងប្អូនខ្សែនេះចូលត្រីស្អីចេះបងប្អូនខ្ញុំអូនតិចបងប្អូនដល់តែមើលផលអត់ឃើញខ្សែនេះចូលត្រីឡាប់យ៉ាបងប្អូនត្រីឡាប់យ៉ានៅនេះកម្លាំងកម្លាំងអើវាស៊ីចំណីពេញខ្ញុំអូនតិចបងប្អូនព្រោះតែរៀងល្ងិតបងប្អូនប៉ោខ្ញុំវាតូចនេះបងប្អូនខ្សែនេះចូលត្រីឡាប់យ៉ារកឃើញហ៎ខ្សែចុងក្រោយបងប្អូនមុនទៅផ្ទះឥឡូវខ្ញុំយកខ្សែសិនបកើតទេព្រោះត្រីឡាប់យ៉ានេះមុតដៃសាហាវខ្លាំងជាងកបិតទៀតថាកបិតវាអាចនឹងប្រើកម្លាំងអានេះខ្លាំងជាងកបិតទៀតបងប្អូនមុតដៃឡើងសោះហើយបងប្អូនតទៅប្រើខ្សែបងប្អូនតែសំខាន់ដោះវាបានទៀតផ្លែ2អស់ខាច់មុតដៃនេះប៉ិនបាត់ដៃបងប្អូនអត់ខ្វល់ទេជួបក្នុងកត្រកសិនណាលុកតោះទៅមើលលទ្ធផលដល់គ្នាបងប្អូននេះលទ្ធផលនេះម៉ោង7ចិត្តអូហូនេះលទ្ធផលនេះនេះមានលទ្ធផលត្រីឡាប់យ៉ា5ក្បាលត្រីព្រួល2ក្បាល